បាទនេះឥឡូវអឺត្រូវដប់ពីផ្លែត្រូវដប់បាន1គីឡូ1ខាំពីផ្លែ1គីឡូ1ខាំវត្តលឹះអញ្ជីងនេះលេខ1 6ខាំបើខាំ2ហ្នឹងហ่มជាងគេបាយអភេទនេះអានេះមកឡូជាងពីនេះ7ខាំពីនេះ6ខាំជាង